្មែរទៀតណាបាទចូលរួមធ្វើបំពេញនៅដល់លោកខាទាំងឡាយនៅក្នុងលើកំពូលភ្នំកាមាសទៅណាបើចង់ធ្វើសមរភាពទីកលកអមតិប្រាអិនព្រិញជំនះគំនិតគ្រឹះសមរម័យអរិយរលក្ខារតាគ្រឹះទីកន្លែងទឹកឧបករណ៍ទៅធូលីស្រេចព្រមទាំងការកសិកម្មទៅទីភូមិទេវីទេវតាធម៌នីយព្រះព្រមទៅលោកអូព្រះភូមិគុណជនបាត់មរិរកតាស្ទឹងមួយជួយទៅលើទីទេឈុំឆក់ជួយព្រមទៅលោកអូថ្នាក់ទីខាត់ខាន់គុនសមាកសាលារាមសាព្រះវីព្រះសម្ដេចព្រះចៅនៃព្រះស្រីមហាពុទ្ធិទ្ធិលោកមកដល់ស្ថាននៅទីនេះដើម្បីជួបព្រះព្រមកសិទ្ធិពោជិមសេរីសុស្ដីដល់លោកប្រធានព្រមទាំងបាទក្រុមការងារពលរដ្ឋខ្មែរព្រមទាំងគិតបរិស័ទលោកតាលោកយាយលោកអាចារ្យគណៈកម្មការទៅណាឲ្យបានដឹងបានប្រាក់បានយកបានយុទ្ធសាស្ត្រស្រុកចម្រុងចម្បានកសិកម្មតព្រះសិទ្ធិទទួលជោគជ័យបាទសូមរៀបចំសំរាយស្រុកក្រុមគលីដូចតទៅអ្នកមោតសាសកវរតោរតោសមាសម្ពុទ្ធសាសអ្នកមោតសាសកវរតោរតោសមាសម្ពុទ្ធសាសអ្នកមោតសាសកវរតោរតោសមាសម្ពុទ្ធសាសអង្គការសសេរីសច្ចមលីសត្វមុទ្ធសាសព្រះវត្តជោសសមយេកុសលរិយយមកសាលាណមន្តរិអមមហេសកសង្ឃជ្រេវិសាទមិសេសកបកេតនរសិយទេកយ៉ាងព្រមវេរព្រមយេវេអនុរិទ្ធមកខិតទេវសេអតតិអនុរិទ្ធទេវសេព្រះមគិលងអហោសេមគិលងអនមោតសាភិរតារតោសមាសំពុទ្ធសាសតសវិសសវិជាទុលោកចក្រាខ្ញុំសូមគោរពសម្ដេចព្រះសិរីសច្ចមលីសព្វមុខពុទ្ធសាសដែលព្រះអង្គព្រះមគិលទៅហើយដែលលោកតាទិសេសាយមគិលទៀតទុកខ្ញុំចង់ឡើងដល់រានទៅគូចិត្តក្រុងកុសលារាក្នុងប្រទេសសម័យខាងថៃដែលមានមកខិតរិទ្ធមកលោកយើងមកយកក្នុងថៃអង្គជាតិថៃពេញមរមីខាងខ្នាតខេត្តបាឆ្នាំមកសាយអមហានដែលរត់ចាប់ផ្ដើមតាំងពីព្រះពុទ្ធសាសនាចាប់ផ្ដើមមកពេលនេះ2500កន្លងចំនួនប្រហែលបាន2560ឆ្នាំរីឯនៅសល់បច្ចុប្បន្នមកកាលគឺ2439ឆ្នាំបើបូករួមសេរីទាំងបីគឺទៅដល់បច្ចុប្បន្នក្នុងអនាគតប្រមូលចូលគ្នាមកត្រូវជាព្រះពុទ្ធសាសនាគ្រប់ខ្លួន5000ព្រះថាបើបូរមេសូមលោកគ្រូគ្រឿងនៃបទហោមរួមទាំងសូមបានមើលទៅលឿន